សម្លម្ជូរព្រឹកត្រីឆ្អើរនេះអ៊ីទៅឆ្នៃថ្មីព្រោះអីអ៊ីយកម្ជូរព្រឹកហ្នឹងយកមកប្រើជំនួសម្ជូរក្រសាំងម្ជូរអំពិលចាហើយរសជាតិវាឆ្ងាញ់ប្លែក ជំរាបសួរម៉ៃលី ចា បាទ ជំរាបសួរ ថ្ងៃនេះម៉ៃលីមានមុខម្ហូបអីមកបង្ហាញបងប្អូនព្រោះមើលទៅគ្រាន់តែឃើញតែគ្រឿងផ្សំហ្នឹងគឺមានអារម្មណ៍ថាថ្មីប្លែកហ្មងណា ថ្ងៃនេះម៉ៃលីមានមុខម្ហូបថ្មីម្ជូរព្រឹកត្រីឆ្អើរ វ៉ាវបងប្អូនអញ្ចឹងថ្ងៃនេះម៉ៃលីបង្ហាញជាមួយនឹងមុខម្ហូបថ្មីមួយមុខទៀតហើយបាទ ចា ខ្ញុំខ្ញុំទៅសើម៉ៃលីមែនដែលប៉ាកែរនឹកឆ្នៃម្ហូបថ្មីថ្មីប្លែកហ្មងណាបាទ ចា និយាយទៅម្ហូបមួយមួយគឺសិតតែជាការច្នៃប្រឌិតឡើងថ្មីនេះតើតើអ្នកដែលមានបទពិសោធន៍យូរឆ្នាំពាក់ព័ន្ធជាមួយនឹងម្ហូបអាហារបានគិតឃើញច្នៃថាអូគួរដាក់នេះដាក់នោះបន្ថែមអញ្ចឹងណា ចា បាទហ្នឹងហើយបាទបងប្អូនអញ្ចឹងសម្លម្ជូរព្រឹកត្រីឆ្អើរនេះគ្រឿងផ្សំគឺងាយងាយដូចបងប្អូនបានឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងណានិយាយទៅវាដូចគ្នាជាមួយនឹងសម្លម្ជូរស្រែត្រូវហីម៉ាលីបាទ ចា គ្រាន់តែថាអីដែលខុសគ្នាហ្នឹងគឺម៉ាលីប្រើជាមួយនឹងប្រភេទម្ជូរព្រឹកបាទ ព្រឹក វាជាប្រភេទម្ជូរម្ជូរដូចគ្នាអញ្ចឹងបាទ ចា អឺរសជាតិវាអាចនឹងប្លែកម្យ៉ាងសម្លមួយមុខនេះគឺប្លែកទាំងម្ជូរព្រឹកហ្នឹងហើយហើយឥឡូវនេះម៉ាលីនឹងបង្ហាញពីរបៀបនៃការធ្វើសម្លម្ជូរព្រឹកត្រីឆ្អើរ ចា បាទ ចាចាឥឡូវយើងដាំទឹកស្លឲ្យពុះហើយយើងបោះគ្រឿងផ្សំ បាទមាន មានរំដេង មានខ្ទឹមបាទ ខ្ទឹមស ខ្ទឹមស ខ្ទឹមក្រហម បាទ ប្រហុក អូហើយប្រហុកអូប្រហុក ចា ចោលអត់បាន ប្រហុកមិនអាច និយាយដល់ ខ្វះ ម្ហូប បាន ខ្មែរគឺ ចា ថែមប្រហុកតន្តិចទៅគឺថាជាតិហ្មងបាទ ចាប្រហុកទៅតាមចំណង់ចំណូលចិត្តយើងអញ្ចឹងណា បាទបាទ ចា ហ្នឹងហើយ មានខ្ទឹមរំដេងប្រហុកអីអស់ហើយសព បាទ អស់ហើយយើង យើងដាក់ ដាក់អឺ ពងត្រី យើងដាក់ពងត្រី បាទ ណែមកពងត្រី អូកំដងមែនតើ ចាពងត្រីហើយត្រីឆ្អើរ បាទដាក់ពងត្រីហើយនឹងត្រីឆ្អើរ ចា បាទ ឥឡូវដល់វគ្គយើងផ្សំគ្រឿងហ្នឹងណា បាទហ្នឹងហើយ ចា បាទ តាមចំណង់ចំណូលចិត្តយើង មានទឹកត្រីអំប មាន ិល ទឹកត្រី ប៊ីចេង អំបិលប៊ីចេងទៅតាម បាទ ចំណង់ចំណូលចិត្ត និយាយទៅគ្រឿង របស់យើង ផ្សំហ្នឹងគឺដូចតែ ចា សម្លម្ជូរទូទៅគេបងប្អូន ចា បាទយើងអាច អត់ ថែមថយរសជាតិ ពិបាកទេ តាមខ្លួនឯងអញ្ចឹងណា ចា បាទ ហើយដល់វគ្គបងម្ជូរ អូអញ្ចឹង ចា ដល់វគ្គយើង បងម្ជូរព្រឹក បងម្ជូរព្រឹកបាទ ចាកន្លែងលើកមក បាទ ចា អញ្ចឹងម្ជូរព្រឹកនេះគឺជា ចា របស់ដែលសំខាន់សម្រាប់ សំខាន់ ម្ហូបមួយនេះ ហើយយើងញ៉ាំ បាទ ដូចជាបន្លែ បាទ បាទ ហ្នឹង ញ៉ាំចំ ហើយ មិនហ្នឹងទៅជូរជូរ ហ្នឹងហើយ ជ្រាប់ជ្រាប់ចានេះយើង ពុំ បង ជូ បងហ្នឹងណា បាទ ម្ជូរព្រឹក ពុំជូរព្រឹកនេះគឺយើង ចា អាចយកទៅធ្វើភេសជ្ជៈអីបានដូចគ្នាទៀត ចា បាទអញ្ចឹងយើង មាន យក ប្រយោជន៍ មកធ្វើម្ហូបក៏ ណាមានប្រយោជន៍ បានដែរបាទ ច្រើនណាស់ បាទ ប៉ុន្តែចុងក្រោយនេះដោយអ៊ីចង់និយាយប្រាប់ថាបើយើងចូលចិត្តម្អមយើងបង់ម្អមបើយើងចង់ចូលចិត្តម្រះព្រៅយើងបង់ម្រះព្រៅ ត្រូវ រសជាតិ បាទ វាដាច់គ្នាចា បាទបាទ ចា ហ្នឹងហើយអញ្ចឹងយើងមិនមែនបង់ទាំងពីរទេ អត់ទេ គាត់ថាអាស្រ័យ នេះ លើបងប្អូនចូលចិត្តក្លិន ស្រេច មួយណា លើ បាទ ចង់ យើងបង់ ចិត្ត តាមនឹង ចា ចឹងទៅបាទ ប៉ុន្តែឥឡូវនេះអ៊ីបង់ម្អមហ្នឹងណា បាទជាចុងក្រោយ ចា បង់ម្អមបាទអូឈ្ងុយមែនតើ ឈ្ងុ បាទ យក្លិនវាមកបែបម្នាក់ បាទ យើងចូល បាទ ចិត្តអីបង់ហ្នឹងទៅចា បាទ អូឆ្ងាញ់ប្លែក ប្លែក អានេះគេហៅថាម្ជូរព្រឹកក៏បានម្ជូរល្មមក៏បានមែនទេ ចា ម៉ាលីបាទ ចា អញ្ចឹង ចា រសជាតិវាអត់អីទេវាអត់ជូរជ្រិញអីទេគឺរសជាតិស្តៀងនេះដូចម្ជូរផ្សេងអញ្ចឹងណាប៉ុន្តែគាត់ថាវាប្លែកអញ្ចឹងបងប្អូនអាចសាកល្បងធ្វើនៅផ្ទះហូបបានហើយរសជាតិយ៉ាឆ្ងាញ់អានេះបានបាយតិចមក បាទបាទអញ្ចឹងសម្រាប់មុខម្ហូបសម្លម្ជូរព្រឹកត្រីឆ្អើរនេះណាងាយស្រួលមែនតើបងប្អូនអាចសាកល្បងធ្វើនៅផ្ទះបានរៀងខ្លួនអញ្ចឹងណាហើយនេះគឺជារូបមន្តដែលច្នៃឡើង ច្នៃ ពី ឡើង ម៉ែលីអញ្ចឹងណា ថ្មីៗ ហើយអរគុណម៉ែលីមែនតើដែលបង្ហាញបងប្អូនជាមួយនឹងមុខម្ហូបដែលថ្មីថ្មីប្លែកប្លែកកន្លងមកអញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនគិតថាអូថ្ងៃណាបានមកលេងខេត្តសៀមរាបអីចង់ចូលមកសាកល្បងញ៉ាំជាមួយនឹងស្នាដៃម៉ែលីផ្ទាល់នេះហ្នឹងអាចមកសាកបានទីតាំងនៅខេត្តសៀមរាបបាទហើយក៏ចង់អរគុណទៅដល់ម៉ែលីដែរសម្រាប់ការបង្ហាញជាមួយនឹងមុខម្ហូបមួយនេះហើយបើសិនជាបងប្អូនទាំងអស់គ្នាស្រឡាញ់ពេញចិត្តណាកុំភ្លេចចូលរួម share ចែករំលែកដើម្បីផ្សព្វផ្សាយពីម្ហូបខ្មែររបស់យើងព្រោះយើងចង់ឲ្យម្ហូបខ្មែររបស់យើងហ្នឹងរីកចម្រើនទៅថ្ងៃមុខមានភ្ញៀវបរទេសហ្នឹងគាត់បានស្គាល់គាត់បានសាកញ៉ាំអញ្ចឹងណា ចាចា បាទហើយក៏អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះផងដែរបាទសូមអរគុណ